តើម៉ាស៊ីនដែលដំណើរការ4វគ្គវាដំណើរការរបៀបម៉េចអញ្ចឹងមានអ្នកណាដែលអត់ទាន់ដឹងខ្លះបងប្អូនណាដែលអត់ទាន់ដឹងខ្លះសូមជួយ follow ខ្ញុំម្នាក់មួយផងអញ្ចឹងម៉ាស៊ីនដំណើរការ4វគ្គមានវគ្គបឺតបង្ហាប់បំផ្ទុះនិងបញ្ចេញអញ្ចឹងនៅពេលដែលវាស្តុងគឺថាវាស្តុងវាដំណើរការលើកទី1ពេលដែលវាបឺតចុះក្រោមគឺវាបឺតខ្យល់និងលបាយសាំងមកហើយដល់ពេលដែលវារុញមកលើវិញវាបង្ហាប់សាំងនិងខ្យល់ហ្នឹងហើយវាបង្កើតទៅជាកម្លាំងផ្ទុះពីប៊ូស៊ីយើងហ្នឹងកម្លាំងផ្ទុះទៅវាធ្វើឲ្យធ្លាក់ទៅក្រោមវិញវាធ្វើឲ្យប៊ីស្តុងហ្នឹងធ្លាក់ទៅក្រោមវិញមួយទៀតអញ្ចឹងអាហ្នឹងវគ្គទី3ណាដល់ពេលវគ្គទី4ប៊ីស្តុងឡើងមកលើវិញវាបង្កើតទៅជារុញខ្យល់គេថាផ្សែងណាផ្សែងពុលស្មានដូចផ្សែងស៊ីម៉ាំងផ្សែងអីបច្ចេកអញ្ចឹងបងប្អូនអញ្ចឹងអាម៉ាស៊ីនវាដំណើរការ4វគ្គគឺដំណើរការយ៉ាងไงគឺទី1បឺតបំហាប់បំផ្ទុះនិងបញ្ចេញ share វីដេអូមួយបងប្អូនដែលអត់ទាន់ដឹង។